ស្ដីអ្នកទាំងអស់គ្នានៅក្នុងថ្ងៃនេះខ្ញុំមកធ្វើបង្អែមបបរល្ពៅញ៉ាំនេះខ្ញុំទិញបានល្ពៅមួយឡើងធំល្អខ្លាំងមែនទែនហ្មងណាបន្តមកទៀតខ្ញុំមានស្គូថ្មញណាស្គូភ្នែកត្រីអំបិលស្ករសស្លឹកតើយខ្ទិះដូងមានពីរប្រភេទខ្ទិះដើមហើយនិងខ្ទិះចុងតោះឥឡូវចាប់ផ្ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំចាប់ផ្ដើមយកស្គូថ្មញណានេះមកត្រាំទឹកសិននេះបន្តមកទៀតខ្ញុំចាប់ផ្ដើមចិតល្ពៅអូឡើងធ្ងន់ល្អមែនទែនហ្មងណាអូយនេះសាច់ល្ពៅរបស់យើងល្អខ្លាំងមែនទែនហ្មងនេះស្បវាឡើងលឿងមកហ្មងនេះខ្ញុំចាប់ផ្ដើមត្រាំស្គូភ្នែកត្រីដំបូងឡើយខ្ញុំចាប់ផ្ដើមដាក់ស្គូថ្មញណានេះមកពុះសិននេះឥឡូវនៅស្គូថ្មណារបស់យើងបានរីកហើយខ្ញុំចាប់ផ្ដើមដាក់ល្ពៅជាមួយនឹងល្ខោចូលស្គូភ្នែកត្រីនេះខ្ញុំដាក់ខ្ទិះដូងទី2ចូលអូយបើកមកក្លិននឹងឈ្ងុយល្ពៅមកហ្មងណានេះឥឡូវនឹងល្ពៅរបស់យើងបានឆ្អិនហើយខ្ញុំដាក់ស្ករសចូលអំបិលនេះបន្តមកទៀតខ្ញុំដាក់ទឹកដោះគោខាប់
ជាមួយនឹងតាក់ខ្ទិះដូងទី1អូយដាក់អញ្ចឹងទៅក្លិនវាឡើងឈ្ងុយមកហ្មងណាផ្អែមឈ្ងុយឆ្ងាញ់ខ្លាំងមែនតើឥឡូវនេះខ្ញុំចាប់ផ្ដើមដួសយកទៅញ៉ាំអូយឡើងឈ្ងុយមែនតើហ្មងណាផ្អែមរបស់យើងឆ្ងាញ់ខ្លាំងមែនតើហ្មងណាហើយនិយាយពីល្ពៅវិញឡើងល្អួតមកហ្មងអរគុណអ្នកទាំងអស់គ្នាចំពោះការទស្សនាវីដេអូរបស់ខ្ញុំហើយជួបជាមួយខ្ញុំនៅក្នុងវីដេអូជាបន្តទៀតអរគុណច្រើនបាយបាយ